ជាទីគោរពនិងជាទីមេត្រីដោយឡែកកត់ត្រឹមរយៈពេល11ខែនៅដើមឆ្នាំ2023នេះយុវជនប្រមាណ76000នាក់ទទួលបានការងារថ្ើវតាមរយៈទីភ្នាក់ងារជាតិមុខរបរនិងការងាររបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះគឺជាការបញ្ជាក់របស់អ្នកនាំពាក្យរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី6ខែធ្នូឆ្នាំ2023នេះ ឯកឧត្តមកតាអ៊ុនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានប្រសាសន៍ថាចាប់ពីខែមករារហូតដល់ខែវិច្ឆិកាឆ្នាំ2023នេះក្រសួងបានទទួលអ្នកចូលឈ្មោះស្វែងរកការងារធ្វើចំនួន27240នាក់ដោយនៅក្នុងនោះក្រសួងបានផ្កូផ្គងនិងបញ្ជូនអ្នកស្វែងរកការងារធ្វើទៅនិយោជកចំនួន27377ដង ដោយអ្នកស្វែងរកការងារធ្វើទទួលបានការងារធ្វើមានចំនួន5878នាក់អាយដាមកតាអូនមានប្រសាសន៍បញ្ជាក់ទៀតថាក្នុងរយៈពេល11ខែមកនេះក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតាមប្រជាទីភ្នាក់ងារជាតិមុខរបរនិងកាងារបានស្វែងរកការងារធ្វើជូនដល់យុវជនបានប្រមាណ76000នាក់ ក្នុងចំណោមអ្នកចូលឈ្មោះជិត30000អ្នកក្នុងចំណោមអ្នកទទួលបានការងារធ្វើទាំង5878អ្នកនេះមាននៅខែមករាចំនួន140អ្នកខែកុម្ភៈ167អ្នកខែមិថុនា265អ្នកខែមេសាមាន239អ្នកខែឧសភា231អ្នក ខែមិថុនាមាន430នាក់ខែកក្កដាមាន640នាក់ខែសីហាមាន707នាក់ខែកញ្ញាមាន503នាក់ខែតុលា1993នាក់និងខែវិច្ឆិកាមានចំនួន563នាក់ក្នុងអាណត្តិ7នេះกระทรวงបានបង្កើតវិទ្យាពីពលនិងផលិតភាពធនៈជាតិការរៀបចំសិក្ខាសាលាស្ដីពីការណែនាំអាជីពជ្រើសរើសសិក្សាសម្រាប់សិស្សមសិុំសិក្សាទុតិយភូមិនិងនិស្សិតសកលវិទ្យាល័យ នឹងបានបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការត្រៀមលក្ខណៈសម្បត្តិក្នុងការស្វែងរកការងារធ្វើដោយយុវជនរួមទាំងការដាក់ឲ្យដំណើរការនៅមជ្ឈមណ្ឌលការងារចល័តនៅរាជធានីភ្នំពេញដើម្បីផ្តល់ឱកាសការងារជួយដល់បុរដ្ឋនៅតាមមូលដ្ឋានថែមទៀតផងព្រមឹកជាទីគោរពគណៈបុគ្គលិកនៃពិការវិធីអនុញ្ញាតសម្រាប់បន្តិចសិន